3ទៀតឯងលោកព្រោះទៅមួយតែ3ទៀត14 15 16ពុកពុកតោះឡើងដាក់3ទៀតពុកពុកអេល្អណាស់ធ្វើឲ្យតរបត់លាវបត់តើបានហើយបានណាមួយទៀតអេមើលតែមានណាមានហើយបានមានមាននេះដែរអត់កែតែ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 កែបងឆ្នាំអស់ហើយតែកែអត់អត់ទៅទេណាដល់បានហើយយើងពោទៀតតែកែថាប្រមោយយកទៅណាបងណាស់ណែអត់ដឹងអីបងតែបងអូបងតានេះមកទៅលោកបងមកចូលគាត់ទៀតណែបងបងតែបងបងខ្លួនចូលកាតែអត់ខាច់អត់ខាច់ទេទៅច្រើនដែរឥឡូវដាក់មកដល់ពីរគាថាមកដាក់ចោលអត់អត់ទេអបាទីបងបឋមអឺតាមទៅទៀតបន្តមកម្ដងអឺវាថាទី5វាថាទី5អេចូលមកអរគុណមកអរគុណតាឥឡូវលើបានបានកសោណាអើគាថាទី5មានថាទី5 1ការងារទាំងឡាយការងារទាំងឡាយច្របូកច្របល់មិនច្របូកច្របល់2កិរិយាបរិយាទៀងកិរិយាបរិយាទៀង3កិរិយាប្រព្រឹត្តអំពើល្អកិរិយាប្រព្រឹត្តនៅធម៌អើអរធម៌ទៅវិញអញ្ចឹងទៅយ៉ាងចោលណែគេពូមយើងតំណាងឲ្យគេការងារទាំងឡាយបងនៅក្នុងបុកច្បោការងារមិនទៅបុកច្បោគុំនេះតាប្រពលបើអូអោទៀនអោទៀនទៀនតបោទ្រមតបោទ្រមអឺហោនេះឲ្យគេអឺប្រព្រឹត្តហើយអឺប្រព្រឹត្តនៅធម៌សេចក្តីល្អអូចាំទេកុសលកម្មបត្តិនេះគេតំណាងឲ្យនេះលោកវិញភ្លេចភ្លេចណាស់គេការងារមិនច្បោកច្បោការងារមិនច្បោកច្បោចាំដល់ទី2គេហើយទៀនទៀនអត់ទី3គេធ្វើល្អបាទប្រដំពើល្អបាត់បាទអត់ត្រូវទេ
បាទថោះល្អគាត់ស្ដាប់ចំហើយហើយប្រមាណនេះណាបើលេងតោះចំចំអនុមោទនីយកមកស្អាតទេយកតាំងតាំងឯងចាក់ដុំទៅទូអត់ចេះខ្លាំងទេបាត់ទេហ្នឹងហើយអត់ចេះខ្លាំងទេបើខោឡោចឹងហើយទៀតតាមស្ដាប់ទេបើឈរទៅឈរទៅទៅអោចេះខ្លាំងណាស់ទេណាទៅនេះស្ទើរចង់ទៅអឺអាត្មាអោចេះផងស្មើហឺបានយើងប្រហែលតែសុជាវិញស្ទើរដល់ហើយបានទៅបានទៅ4 4ទុកទុកតែមិនភ្លើងតែមិនភ្លើងណាតោះអោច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 អាយអាយបងទៅហៅបួនឯងចាំគាត់ហ្នឹងបួនបងໄຂណាស់បួនបួនបួនមួយទៀតគណៈគាត់ចាំអាគាត់បួនទៅមួយទៀតសងមួយទៀតប្រវេទៅប្រវេអត់ទៅមកយកប្រវេទៅប្រវេហាប្រវេប្រវេទៅណាគាត់យើងចាំក្រុមក្រោយណាហើយចំណាំមង្គលខ្លួនឯងណាមង្គលអីដែរតែទីចាំណែអើឡើង5ហើយច្បាស់អុចបង4សេអូប៉េរ៉ាទ័រមក4អត់ទេមកទេមកយើងដាក់កន្ត្រូចាំបោះគាត់គេមកហើយឲ្យឈ្មោះហើយមកគល់អីខ្លះប្រចាំខ្លួនឯងណែអត់អីទេយើងទុកគេអត់ចេះតែប្រាក់ខ្លួននេះមង្គលយើងគឺមង្គលសង្គ្រោះញាតិយាសង្គ្រោះញាតិហើយទី2នេះគឺអាចារ្យខ្លួនឯងការងារទាំងឡាយការងារមិនមានទោសការងារអត់ទោសដល់ទី3នេះទេព្រះយាមន្ត្រីអង្គក្នុងបាទមន្ត្រីអង្គក្នុងបាទចាំប៉ុណ្្នឹងស្វាអត់ដល់ទី4នេះចាំតែស្វាទូអត់ចាំសេចក្តីសំរួមក្នុងកិរិយាមិនផឹកស្រាមកមកចាក់ស្លៃអត់ផឹកហ្មងអឺតើគេនេះអត់ផឹកស្រាទីនេះអេចូលមកចំអត់មកទៅមិនអត់ទេអត់ទេទីអត់ទេហើយអត់ទេចាំព្រោះតែគុំលេខឲ្យគេទៅមុនទៅបានដែរនេះគុំយើងគេគុំនេះគេសង្គមចាំគុំទី1តំណាងឲ្យសង្គ្រោះអត់លើថាសង្គ្រោះនេះគុំទី2គេការងារមានទោសគុំទី3គេនោះ4នាក់4នាក់4នាក់បើហ៎ហ៎ក្រិយាបត់ទៅម៉េចមន្ត្រីអោក្នុងបាទមន្ត្រីអោក្នុងបាទចាំហ៎ម្ដងនេះអត់ម្ដងទៀតអោមង្គលទី4ឯគេអានេះឯគេអូចាំស្រួលផឹកស្រាករិយាឯគេមិនបានមង្គលទី1ឯគេសង
ត្រួតទៀតទីពីរគេកាងងារមកទីទុះតទី3មន្ត្រីអមន្ត្រីអសម្បាអទី4ទី4បើនិយាយថាມັນសុបាយចិត្តពេលធ្វើបាបយល់ឡងធ្វើបាបសុបាយចិត្តទេអស្រាមួយបាត់យ៉ាងខ្លីណាសាធុស្រាគឺមិនថឹកចាំឲ្យឆេះខ្លាំងសុំឲ្យឆេះខ្លាំងហ្នឹងហើយឆៃយ៉ាងហ្មងអាសងហើយប្រពន្ធទៅហើយប្រឡងប្រឡងហ្នឹងហើយតែមុនចុះសុំអនុមោទនាតែដល់យើងនៅទៅតែខ្លួនមិនទៅតោះឥឡូវទីណាទៅអត់ទៅតោះយាយញោមអាចដាច់បានមានសង្ឃឹមអីញោមចូលមកបងគុណអ្នកបងគុណអ្នកចឹងឯងក្រុមឆៃយ៉ាងក៏បានដែរចឹងឯងបងបងអាចារ្យណាបងបងអាចារ្យតោះចូលទៅបាត់ទូតអាណាណាក្រុមការងារណាស់ណាដែលនៅមកណាហើយលោកចាស់តូនយឺតណាធម្មកថាធម្មកតិកាចានេះមុនទៅណាមួយពីរអ្នកបីអ្នកទៅបានទៅមួយពីរអ្នកបីអ្នកទៅបួនប្រាំអ្នកទៅគេឲ្យបានកាន់បានទៅតែយកទៅផងកាន់ទៅណាទៅមួយអូនធីធីយកទៅមួយខ្ញុំណាទៅមួយទៅមួយអូនយកទៅណាអើមិនថឹកស្រាទៅអូហើយទៅមកទៅហើយអូខ្ញុំពីកាលបានអញ្ចឹងខ្ញុំទៅវិញដាក់ហ្នឹងហើយក៏ផឹកក៏ផឹកចឹងណាយប់នេះមកអាដមោទនីមិនព្រឹកត្រាទៅហើយអត់ទៅទេកាន់នេះមកត្រៃទៀតកាត់កាត់ទឹកកាត់ទឹកកាត់ទឹកកាន់ណាកាន់ទៅអត់ទៅដល់ទៀតណាអូឡាបើឯងទៅជូតយឹកយោយឹកយោចាក់ត្រាហ្នឹងមិនបានទេមកទៅបើវាមិនហោះហ្នឹងវាល្ហែកហើយទៅឥឡូវមិនពោះហោះទៅត្រឡប់ទៅអត់ទៅលោកទៅអានេះល្ហែកទៅណាណាអូបានមួយទៀតហើយចិត្តលុតកុំបោះល្ហែកមួយពីរពីរអ្នកមួយពីរពីរអ្នកបងណាហ្នឹងហើយទៅទៀតអូល្ហែកមួយទៀតអត់វិសេសហ្នឹងហេអូនេះអូខេយកមួយទៀតមួយទៀតអីអូអោចាក់ចិត្តហ្នឹងអឺបងផងមួយនេះណាបាទមើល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 នេះពីអស់មែនទៅពួកនេះក៏ផងមួយនេះណាចឹងហើយតែស្អែកអត់ព្រីណាងឿនហ្នឹងព្រីស្អែកអត់ទេណាចូលមួយមកមើលទៅណាណាបងមកលឿនតិចហើយក្តៅដៃណាប៉ុន្តែក្តៅដៃចាំលេងបានហោះល្អទៅធំប្រថិតប្រថិតហើយ